សួស្តីអ្នកគ្នាសម្រាប់វីដេអូនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាណែនាំខ្ញុំតើតើក្នុងកោថ្មីនេះឥឡូវខ្ញុំរកស្តូនបានគ្រប់ហើយប៉ុន្តែគាត់ចង់និយាយថាស្តូនមើលទៅវាអត់ដំណងហើយចំពោះបាគូ ES នេះនៅកោនេះខ្ញុំធ្វើបានតាមតាស្តូនមកប៉ុណ្ណឹងឯងប៉ុន្តែថាខ្ញុំគួរសម្រាប់ចិត្តប្រើស្តូនទាំងអស់ហ្នឹងឬក៏គួរដកស្តូនណាចេញខ្លះដើម្បីធ្វើការឲ្យការបើសមានរៀងបើសទៅរៀងស្ទៀងតិចណានេះ stone stone ក្បាលអាវខោហើយនឹងអាវុធអញ្ចឹងចំពោះ stone ក្បាលវិញខ្ញុំដាក់ stone all 18មួយគ្រាប់ stone VIT 23ហើយ stone recover 1ដោយសារ number វាតែ3ហើយបើសិនខ្ញុំដាក់លើពីចំនួនហ្នឹងវាធ្វើឲ្យ stone វាធ្វើឲ្យ number ធំអញ្ចឹងខ្ញុំរកក្បាលដាក់បានទេហើយខ្ញុំបូក3គ្រាប់នេះចូលគ្នាទៅវា number 119 stone នេះមួយគ្រាប់នេះដូចដាក់ចូលក្នុងកៅអៅដូចអស់1000ហោវាថ្លៃដែរអញ្ចឹងបើសិនជាករណីខ្ញុំកាត់បាន2 number វាបាន59អញ្ចឹងទៅបើខ្ញុំកាត់បាន59មែនតែខ្ញុំត្រូវចំណាយ1000ហោហើយវាដំក្នុងការកាត់ទៀតនឹងតែកាត់ធ្លាក់អត់ទៀតអញ្ចឹងខ្ញុំអត់កាត់ទេដោយសារនៅនគរនេះនគរហោវាថ្លៃហើយចំពោះ stone aw ខ្ញុំដាក់ support attach 25 VAT 26ហើយនឹង support defense 20% អញ្ចឹងមកខ្ញុំបូកមកសិន number ប្រហែល30បូក54បូក24អញ្ចឹង108អញ្ចឹង number 108stone out នេះបើសិនជាការដែលយើងដូរដាក់ stone all ក៏បានប៉ុន្តែខ្ញុំថានគរនេះខ្ញុំពិបាករកមែនទែនហ្មងរក stone អត់12ដាក់ក៏រកអត់បានណាវាអត់ងាយស្រួលការរកអញ្ចឹងមានថាខ្ញុំពីមានមិត្តភក្តិមួយចំនួននៅគាត់លេងមកខ្ញុំក៏រីករាយខ្ញុំដក stone នេះចេញហើយ stone នេះដកចេញដាក់ stone all វិញប៉ុន្តែពិបាករកណាអញ្ចឹងអាវបាន108ហើយនេះ stone cow ខ្ញុំដាក់ support attach 10% ខ្ញុំពងរក 20% ប៉ុន្តែរកអត់បាន stone level 2វាធ្វើ item យើងធ្លាក់ដែរហើយអានេះ16បូក stone pen ខ្ញុំដាក់ all 5 57បូកអានេះខ្ញុំដាក់បានវា VAT 20ទេដោយសារខ្ញុំឆាតរលើពីនឹងអត់មានលក់ទេខ្ញុំរកចិត្តមកទឹកពីទឹកហើយអញ្ចឹងបានប៉ុណ្្នឹងទេអញ្ចឹងសរុបទៅខោ103ទេអញ្ចឹង103 number រៀងតូចដែរប៉ុន្តែសិនកណ្ដាលយើងដាក់ stone support រៀងធំ number ខ្ពស់វាពិបាកតាមតម្លៃនៃ item ទៀតវាយើង goal យើងរៀងស្ទើរអញ្ចឹងយើងពិបាករកទិញហើយ stone down ខ្ញុំដាក់ VAT 26 support attach 35ហើយនឹង recover ខ្ញុំគិតថា stone recover ខ្ញុំចង់ដកដែរប៉ុន្តែខ្ញុំមិនដឹងដាក់ stone អីចូលបើខ្ញុំដាក់ stone all ក៏បាន all តូចដែរអញ្ចឹងអត់សម្រាប់ថាមិនទេហើយអ្នកទាំងអស់គ្នាអាចជួយ recommend តទៅទៅនឹងវីដេអូនេះតើខ្ញុំគួរដក stone មួយណាចាញ់សម្រាប់ stone ក្បាលអាវខោហើយនឹងអាវុធនេះដើម្បីឲ្យបានចឹងនិយាយថាពេលយើងធ្វើបាគូទៅវាបាន all 50 55ឡើងឬ60ចឹងណានេះ38បូក45បូក9 92ទៀតតូចដែរទេនឹងតូចមែនទែនចឹងមកកណ្ដាលយើងចង់រកធំជាងនឹងល្អតិចអូខេហើយវីដេអូនេះមានតែប៉ុណ្្នឹងទេគ្រាន់តែចង់ឲ្យអ្នកទាំងអស់នេះជួយរីកមិនខ្ញុំចាក់តោងទៅនឹងការប្រើ stone វិញហើយខ្ញុំគួរដក stone មួយណាទុក stone មួយណាដើម្បីឲ្យធ្វើបាគូទៅវាបាន all ត្រឹម all 60អីណាព្រោះចង់បាន all 60 VAT 6ហើយ IT 6ទៅបាគូអីឯងព្រោះឥឡូវពងដាររក IT ដាក់ stone ក៏រកអត់បានដែរដោយសារកូនពិបាកមែនទែនពិបាកថាខ្ញុំរកអត់បាន
นั่นไงในตอนนี้สำหรับวิดีโอในการรีคอมมันได้มีแต่ปัญหาที่ให้ช่วยรีคอมมันไปกราบวิดีโอระบบยองท้องเตะตรงสโตนหนึ่งก้นบายบาย